នេះយើងឈានទៅដល់សម្បត្តិលើកទី15អញ្ចឹងកូនថនយើងទៅរួចទៀតអត់ទៅរួចទៀតអញ្ចឹងសម្បត្តិលើកទី15បងបងដែលបានទិញសម្បត្តិលើកទី15រាយសំបងផ្អាកបន្តិចឃើញថាកញ្ញានៅចុងភូមិសាវីខាងលិចគាត់ពិសេសចំនួន4បទចម្រៀង ជំរាបសួរក៏ដូចជាសួស្តីអ្នកទស្សនានៅក្នុងកម្មវិធីវីដេអូមួយនេះនេះជាទស្សនវិជ្ជាកម្មវិធីបុណ្យភូមិដែលស្ថិតនៅក្នុងភូមិស្រែវាលខាងលិចឃុំដងកាំបិតស្រុកសណ្ដានខេត្តកំពង់ធំដែលពុកម៉ែបងប្អូនបានមូលមតិគ្នាប្រារព្ធកម្មវិធីនេះឡើងដើម្បីគៀងគរធនធានក៏ដូចជាថវិកានៅក្នុងភូមិសម្រាប់កិច្ចការងារអភិវឌ្ឍជាពិសេសគឺការងារអភិវឌ្ឍនៅក្នុងវត្តអារាមរបស់ពុកម៉ែបងប្អូនផ្ទាល់ដែលស្ថិតនៅក្នុងភូមិនៅក្នុងភូមិនេះផ្ទាល់តែម្ដងហើយកម្មវិធីបុណ្យភូមិនេះផងដែរតែបានប្រារព្ធពិធីបុណ្យនឹងឡើងដើម្បីរំលឹកក៏ដូចជា ថែរក្សាប្រពៃណីវប្បធម៌តាំងពីបុរាណមកយូរលង់ណាស់មកហើយដែលពុកម៉ែបងប្អូនតែងតែរៀបចំកម្មវិធីបុណ្យភូមិនឹងជារៀងរាល់ឆ្នាំមួយឆ្នាំពីរដងឬក៏ម្ដងទៅតាមភូមិនីមួយៗដែលមានលទ្ធភាពធ្វើកម្មវិធីបុណ្យភូមិនេះឡើងហើយកម្មវិធីបុណ្យភូមិនឹងផងដែរគឺនៅពេលរាត្រីពុកម៉ែបងប្អូនតែងតែរៀបចំកម្មវិធីរំវងលក់ផ្កាដែលមានកូនធនរួមនៅលើឆាកដើម្បីទទួលសម្បត្តិលក់ទិញពីអ្នកសម្បត្តិរបស់គណៈកម្មការលក់សម្បត្តិហ្នឹងគឺមួយសម្បត្តិតែ1000រៀលទេអាចរាប់បានពីរបទចម្រៀងដើម្បីរួមជាមួយនឹងកូនធននៅលើរោងវេទិកាឆាកផ្ទាល់តែម្ដង ដើម្បីរំបានយើងត្រូវតែទិញសម្បត្តិដែលគណៈកម្មការលោកជូននៅក្នុងមុខរោងផ្ទាល់តែម្ដងបាទដោយមានការសំណូមពរក៏ដូចជាការរួមទៅតាមចង្វាក់ភ្លេងដែលពុកម៉ែបងប្អូនទិញសម្បត្តិនឹងចង់រួមបទអីបងប្អូនអាចកំងនៅក្នុង operator ឬក៏ DJ ចាក់ភ្លេងបានសម្រាប់នៅក្នុងកម្មវិធីរោមវងលុបការនឹងក៏ដូចជារោមធននៅលើឆាកបាទអញ្ចឹងនេះជាទិដ្ឋភាពដែលស្ថិតនៅក្នុងភូមិស្រែវាលខាងលិចឃុំដងបិទស្រុកសណ្ដានខេត្តកំពង់ធំកាលពីរាត្រីថ្ងៃទី24ខែមេសាឆ្នាំ2026យើងថ្មីថ្មីនេះអញ្ចឹងចង់ដឹងថាកម្មវិធីនឹងមានទិដ្ឋភាពឬក៏ទិដ្ឋភាពស្រស់ស្អាតយ៉ាងណាសូមកុំភ្លេចតាមដាននៅក្នុងវីដេអូ យ៉ាងជ្រាលជ្រៅបងបងដែលបានពិសេសអដែលបានទិញដាច់សម្បត្តិលើកទី13និងទី14ឥឡូវនេះយើងឈានទៅដល់សម្បត្តិលើកទី15អញ្ចឹងកូនថនយើងទៅរួចទៀតអត់ទៅរួចទៀតអញ្ចឹងសម្បត្តិលើកទី15បងបងដែលបានទិញសម្បត្តិលើកទី15រាយសំបងផ្អាកបន្តិចឃើញថាកញ្ញានៅចុងភូមិសាវីខាងលិចគាត់ពិសេសចំនួន4បទចម្រៀងអញ្ចឹងបងបងនៅទីណាកន្លែងណាសូមបងប្រម៉ែប្រមូលគ្នាមកណាដល់បាត់បងហើយបងពិសេសចំនួន4បទចម្រៀងអញ្ចឹង operator យើងសូមត្រៀមដំណើរកូនថនរបស់យើងគាត់ថាអត់ចាញ់ទេ4បទក៏បាន5បទក៏បានគាត់អាចកំដរបានអញ្ចឹងសូមចាប់ផ្ដើមបងសម្បត្តិលើកទី15បងទិញរាយសូមបងផ្អាកបន្តិចសិនចំណែកបងពិសេសសូមអញ្ជើញបងឡើងរោមចំនួន4បទចម្រៀង ក្លិនទឹកអប់អូនបក់តាមខ្យល់ស្រទន់បេះដូងបងលោតមិនដឹងឈប់ពេលណាទេអូន មិត្តភក្តិបងសើចថាបងធ្លាក់ស្នេហា តែបងមិនខ្វល់ព្រោះអូនល្អពេកណា តែបងមិនខ្វល់ព្រោះអូនល្អពេកណា បើអូនមើលឃើញបងសូមញញឹមមួយចំនួនឲ្យដូងបងនីងសូមអូនយកថែរក្សា បើអូនព្រមស្នេហ៍បងមិនបោះបង់ឡើយ ស្នេហ៍កន្ទ្រឹមនីងនឹងលន់លឺរហូតទៅ